السلام عليكم. السلام عليكم ورحمة الله وبركاته. الله أكبر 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 لا إله إلا الله والله أكبر الله أكبر ولله الحمد الله أكبر كبيرا والحمد لله كثيرا وسبحان الله بكرة وأصيلا إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله صلى الله عليه وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين وسلم تسليما كثيرا أما بعد بقون روم جمنا تنغاتي سرلان ننجتي ربعان جو خلاجة تجبو الله سبحانه وتعالى جو خلاجة أمنا كن تجبو الله سبحانه وتعالى ដែលទ្រង់តែងតែប្រទានអ្នកម៉ាត់ជាច្រើនដល់យើងទាំងអស់គ្នាអរគុណដល់អល់ឡោះស៊ូបានាហ៊ូវ៉ាតាឡាដែលទ្រង់បានកំណត់យកថ្ងៃនេះគឺជាថ្ងៃមួយដែលជាថ្ងៃបុណ្យរបស់សាសនាអ៊ីស្លាមទូទាំងពិភពលោកបុណ្យនេះត្រូវបានអ្នកមូស្លីមស្រុកខ្មែរយើងហៅថាបុណ្យរ៉ាយ៉ាហាជីឬក៏យើងហៅនៅក្នុងភាសាអារ៉ាប់ថាអ៊ីដុលអតហាបណ្ឌិតត្រូវបានគេប្រកឡើងជារៀងរាល់ថ្នាក់ជារៀងរាល់ឆ្នាំនៅក្នុងថ្ងៃទី10ឬក៏ទី10កើតខែឌុលហិជ្ជាដែលត្រូវនឹងឆ្នាំទី12នៅក្នុងប្រទេសទិនអ៊ីស្លាមរបស់យើងថ្ងៃនេះគឺជាថ្ងៃដែលបងប្អូនមូស្លីមយើងទាំងអស់ដែលមានសំណាងល្អបានទៅបំពេញកាតព្វកិច្ចហាជីហើយត្រូវបានត្រឡប់មកពីទឹកដីអារ៉ាហ្វាដែលពួកគាត់ត្រូវបានស្នាក់នៅទីនោះក្នុងថ្ងៃទី9ខែឌុលហិជ្ជារហូតដល់ថ្ងៃលិចទៅពួកគាត់អាចចេញដំណើរពីទីនោះពួកគាត់ធ្វើដំណើរមកដោយកាត់តាមមូសដាលីហ្វាមូសដាលីហ្វាគឺជាទឹកដីដែលពួកគាត់គួរស្នាក់នៅទីនោះរហូតដល់ភ្លឺសិនតើគាត់អាចចាក់ចេញពីទីនោះហើយពួកគាត់បានមកជួបជុំគ្នានៅទឹកដីមួយឈ្មោះថាមីណានៅក្នុងថ្ងៃនេះគឺថ្ងៃទី10កើតអ្នកដែលទៅធ្វើអាជីគឺគាត់មកជួបជុំគ្នានៅមីណាដើម្បីគប់គោលដើម្បីសម្លាប់កូរ៉បានបន្ទាប់មកគាត់កោសក់ឬក៏កាត់សក់បន្ទាប់ពីគាត់ធ្វើកិច្ចការនេះហើយគាត់បានត្រឡប់មកទឹកដីមក្កាវិញដើម្បីតវ៉ាវនៅជុំវិញកាបាហើយនឹងសៃចន្លោះរវាងភ្នំសូហ្វា
និងមរវ៉ាចំនួន7ជុំរីឯអ្នកដែលមិនបានទៅបំពេញកាតព្វកិច្ចហាជីវិញពួកគាត់ត្រូវជួបជុំគ្នាដើម្បីសាឡាតហាជីនៅក្នុងម៉ាស្យិតឬក៏នៅក្នុងទីវាលតាមតំបន់រៀងៗខ្លួនអមដោយទឹកបៀរលើកតម្កើងទៅចំពោះអល់ឡោះស៊ុបហានៅវ៉ាតាអាឡាអល់ឡោះអក្បរអល់ឡោះអក្បរអល់ឡោះអក្បរឡាអ៊ីឡាហ៊ឥឡឡោះវ៉ាល់ឡោះអក្បរអល់ឡោះអក្បរវ៉ាលីឡាហ៊ីលហាំឌបងប្អូនទាំងអស់នៅក្នុងថ្ងៃនេះតាមសញ្ញារបស់នប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំគឺយើងត្រូវមុជទឹកជម្រះកាយឲ្យបានស្អាតស្លៀកសម្លៀកបំពាក់ដែលល្អហើយថ្មីថ្មីប្រើទឹកអប់ឲ្យក្រអូបលើកលែងតែស្ត្រីពីព្រោះស្ត្រីច្បាប់អ៊ីស្លាមមិនអនុញ្ញាតឲ្យប្រើគ្រឿងក្រអូបចេញពីផ្ទះនោះឡើយហើយយើងបន្តមកទៀតយើងគួរតមហាបន្តិចសិនមុននឹងយើងមកសាលារយារហូតដល់យើងសាលារយារួចទៅយើងទទួលទានអាហារហើយនៅពេលដែលយើងត្រឡប់ទៅផ្ទះវិញយើងពេលនៅពេលដែលយើងត្រឡប់ទៅគេហដ្ឋានវិញយើងគួរត្រឡប់ទៅតាមផ្លូវផ្សេងមួយទៀតក្រៅពីផ្លូវដែលយើងមកម៉ាស្យិតដំបូងនៅក្នុងថ្ងៃនេះជាការល្អបំផុតសម្រាប់បងប្អូនមូស្លីមទាំងអស់គឺនៅពេលជួបគ្នាគឺគាត់គួរតែប្រើពាក្យពីរោះពីរោះដើម្បីអបអរសាទរគ្នានិងជូនពរគ្នាទៅវិញទៅមកដូចជាគាត់អាចសូត្រថាតកបអឡឡោះមិនណាវមិនគុំដែលមានសេចក្តីថាសូមអល់ឡោះស៊ុបហានាហូវតាអាឡាទទួលយកអំពើល្អរបស់យើងទាំងអស់គ្នាអល់ឡោះអក្បរអល់ឡោះអក្បរអល់ឡោះអក្បរឡាអ៊ីឡាហ៊ីឡឡោះវ៉ាល់ឡោះអក្បរអល់ឡោះអក្បរវ៉ាលីឡាហ៊ីលហាំឌបងប្អូនទាំងអស់នៅក្នុងថ្ងៃនេះក្នុងចំណោមពួកយើងទាំងអស់គ្នាចំពោះបងប្អូនដែលមានជីវភាពទូទាដែលមានលក្ខភាពគ្រប់គ្រាន់គាត់ត្រូវសម្លេះគោឬក៏ពពែដើម្បីធ្វើជាគូរបានដែលជាការគោរពសក្ការៈដល់អរប្រសើរបំផុតក្នុងថ្ងៃនេះទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាពីព្រោះនៅក្នុងថ្ងៃនេះគឺនៅក្នុងថ្ងៃរាយាឬក៏ថ្ងៃដប់កើតខែឌុលហិជ្ជាគ្មានទង្វើណាគ្មានអ្វីអមលណាមួយដែលល្អជាងការសម្លេះគោនោះឡើយអល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថាហ្វាសាល់លីលីរ៉ាប៊ីកាវ៉ាន់ហារមានន័យថាចូលអ្នកសាឡាតហើយសម្លេះដើម្បីម្ចាស់របស់អ្នកចុះនៅក្នុងនោះដែរនប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំបានលើកទឹកចិត្តហើយនឹងបានបញ្ជាក់ថាមិនកានលហ៊ូសាតុនវ៉ាលំយុដហ៊ីហ្វាឡាយកូរ៉បាន់មុសាឡានាមានន័យថានោះណាហើយតែមានជីវភាពទូទាហើយគាត់មិនបានសម្លេះគូរ៉បានទេចូលកំឲ្យគេមកចិត្តកន្លែងសាឡាតរបស់យើងឲ្យសោះនេះគឺជាការលើកទឹកចិត្តនិងជាការប្រមានមួយដឹកនាំអពីណាប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំចំពោះអ្នកដែលមានលទ្ធភាពគាត់អាចធ្វើកូរ៉បានបានក៏ប៉ុន្តែគាត់មិនព្រមធ្វើកូរ៉បានតែគាត់យកលេសនេះគាត់យកលេសនោះពិតប្រាកដណាស់ណាប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថាចូលកំឲ្យគេមកចិត្តកន្លែងសាឡាតរបស់យើងឲ្យសោះអល់ឡោះអក្បរអល់ឡោះអក្បរអល់ឡោះអក្បរឡាអ៊ីឡាហ៊ីឡឡោះអល់ឡោះអក្បរអល់ឡោះអក្បរវ៉ាលីឡាហ៊ីលហាំឌបងប្អូនទាំងអស់នៅក្នុងថ្ងៃនេះយើងបានជួបជុំគ្នានៅក្នុងកន្លែងមួយ
ដែលមានអ្នកចូលរួមគ្រប់លំដាប់ថ្នាក់មានក្មេងមានចាស់មានប្រុសមានស្រីមានអ្នកមានមានអ្នកក្រមានអ្នកតូចមានអ្នកធំប្រមូលផ្តុំគ្នានៅកន្លែងតែមួយដើម្បីគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានហ៊ូវ៉តាឡាតែមួយដូចគ្នានៅពេលនេះចូលយើងនឹកស្រមៃអំពីការជួបជុំរបស់យើងទាំងអស់គ្នានៅក្នុងថ្ងៃគៀមគឺជាការជួបជុំដ៏ធំបំផុតគឺជាថ្ងៃដែលមនុស្សលោកទាំងអស់ត្រូវប្រមូលផ្តុំគ្នាតាំងពីមានដើមកំណើតនៃមនុស្សនិងដើមកំណើតនៃផែនដីរហូតដល់ទីបញ្ចប់នៃផែនដីមនុស្សទាំងអស់នឹងមកជួបជុំគ្នានៅចំពោះមុខអល់ឡោះស៊ុបហានហ៊ូវ៉តាឡាឲ្យខ្លួនទៅស្អាតគ្មានស្លៀកសម្លៀកបំពាក់អ្វីទាំងអស់គ្មានស្បែកជើងគ្មានអត្រឹងអលង្ការនិងគ្មានទ្រព្យសម្បត្តិអ្វីមកជាមួយទាំងអស់គឺខ្លួនទៅទេហើយបែរមកមើលត្រង់ភ្នែកវិញគឺវិលក្រាបចាក់ដោយការភ័យរន្ធត់នៅក្នុងថ្ងៃដ៏មហិមានេះអល់ឡោះស៊ុបហានហ៊ូវ៉តាឡាបានបន្ទូលថាយោមតរោណាតាហ្សាលគុលមរឌីអានអានអរដាតវតដៅគុលដាតហំហំលាوترى الناس سكارى وما هم بسكارى ولكن عذاب الله شديد من هذا نترك ថ្ងៃនោះហើយពួកអ្នកដែលឃើញព្រឹត្តិការណ៍នៅថ្ងៃបរលោកថ្ងៃដែលបណ្ដាលឲ្យម្ដាយភ្លេចកូនដែលកំពុងតែបង្កើថ្ងៃដែលធ្វើឲ្យសត្រូវមានផ្ទៃពោះរលូតកូនបើតាភ័យខ្លាចហើយអ្នកនឹងឃើញមនុស្សទាំងអស់ដូចជាស្ទឹកនៅក្នុងទឹកស្រវឹងខណៈដែលពួកគេមិនមែនស្រវឹងនោះទេប៉ុន្តែតនកម្មរបស់អល់ឡោះស៊ុបហានហ៊ូវ៉តាឡាមហាខ្លាំងក្លានិងមហាខ្លោចផ្សះបំផុតបងប្អូនទាំងអស់ចូលបងប្អូនទាំងអស់គ្នារំលឹកថ្ងៃដែលគេដាក់ជញ្ជីងសម្រាប់ថ្លឹងអាម៉ាល់អំពើដែលយើងបានធ្វើនៅក្នុងឌុនយ៉ានេះអល់ឡោះស៊ុបហានហ៊ូវ៉តាឡាបានបន្ទូលបញ្ជាក់ថាហ្វម៉ាន់ថាកូលាត់មវ៉ាហ្ស៊ីណូហ្វូឡាអ៊ីកូមុលមុហ្វ្លីហ៊ូនមានន័យថាបច្ចុប្បន្នតាមមានភ្នែកទៅទៅវិញអល់ឡោះស៊ុបហានហ៊ូវ៉តាឡាបានបញ្ជាក់អស់ដែរថាវ៉មាន់ខុហ្វាត់មវ៉ាហ្ស៊ីណូហ្វូឡាអ៊ីកាលឌីណខសរូអង្ហ្វូសហ៊ុមហ្វីជាហាន់ណាមខាលីឌូនមានន័យថាតែបច្ចុប្បន្នតែភ្នែកជញ្ជីងរបស់អ៊ីស្រាអែលបិទប្រកាសណាស់ជននោះគឺជាជនដែលខាតបង់នៅហើយគេនឹងនៅក្នុងនរកជាអមតៈសូមទូលអរពីអល់ឡោះស៊ុបហានហ៊ូវ៉តាឡាសូមទ្រង់បញ្ជាយើងទាំងអស់គ្នាអំពីក្រុមមួយនេះផងចុះបងប្អូនទាំងអស់ហើយយើងក៏គួររំលឹកផងដែរថានៅថ្ងៃដែលគេចែកបញ្ជីអាម៉ាល់របស់យើងបញ្ជីនៃទង្វើរបស់យើងមានអ្នកខ្លះទទួលយកបញ្ជីនោះនឹងដៃខាងស្ដាំផ្ទុយទៅវិញហើយក៏មានអ្នកខ្លះបានទទួលយកបញ្ជីនោះនៅក្នុងដៃខាងឆ្វេងផងដែរក្រុមដែលទទួលបញ្ជីបើដៃខាងស្ដាំគឺជាក្រុមដែលទទួលបានជោគជ័យហើយក្រុមដែលទទួលបញ្ជីបើដៃខាងឆ្វេងពិតប្រាកដណាស់គឺជាក្រុមដែលបរាជ័យហើយចូលរំលឹកផងដែរថ្ងៃដែលអល់ឡោះស៊ុបហានហ៊ូវ៉តាឡាបានដាក់ស្ពានដែលយើងហៅថាស៊ីរ៉តដើម្បីឲ្យមនុស្សទាំងអស់គ្នាឆ្លងកាត់ទៅកាន់ឋានសួគ៌ថ្ងៃនោះនឹងមានអ្នកឆ្លងដល់ល្បឿនលឿនដោយផ្លេចបន្តមានអ្នកខ្លះឆ្លងដល់ល្បឿនលឿនព្រឹកដល់ជាជិះសេះហើយមានអ្នកខ្លះទៀតឆ្លងទៅដល់ក្នុងល្បឿនដូចជាអ្នកដើរថ្មើរជើងហើយមានអ្នកខ្លះទៀតត្រូវឆ្លងដោយការវាហើយក៏មានអ្នកខ្លះក៏ឆ្លងមិនផុតបាក់ធ្លាក់ចូលទៅក្នុងភ្លើងនរកទៅតាមកម្រិតនៃទង្វើតាមកម្រិតនៃអាម៉ាល់របស់គេដែលគេបានធ្វើនៅក្នុងលោកីយ៍នេះ
អ្នកដែលបានអ្នកដែលមានល្បឿនលឿនអ្នកដែលបានលឿនរហ័សនៅក្នុងការស្វែងរកការពេញចិត្តការធ្វើអាម៉ាល់ល្អគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានៅក្នុងគុនយ៉ាឬក៏នៅក្នុងលោកីនេះគាត់នឹងអាចឆ្លងស្ពានសេរ៉ាតតាមល្បឿនលឿនដូចនេះដែរទៅទៅវិញអ្នកដែលមានការយឺតយ៉ាវអ្នកដែលមានការធ្វើប្រហែសក្នុងការស្វែងរកការធ្វើអាម៉ាល់អ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានៅក្នុងលោកីនេះគាត់នឹងឆ្លងយឺតដូចនេះដែរនៅក្នុងសេរ៉ាតនៅថ្ងៃគីយ៉ាម៉ាត់ដូច្នេះដែលសូមរំលឹកដល់ខ្លួនផ្ទាល់ហើយនៅរំលឹកដល់បងប្អូនទាំងអស់គ្នាត្រូវព្យាយាមប្រឹងប្រែងរួមរះក្នុងការធ្វើអំពើល្អតែជាការគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយនឹងជឿវាដាច់ខាតឲ្យឆ្ងាយដាច់ខាតអំពីប្រការទាំងឡាយណាដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានហាមគាត់ធ្វើដូច្នេះតើយើងខ្លាចទៅជាអ្នកដែលជោគជ័យពិតប្រាកដខ្លាចទៅជាអ្នកដែលទទួលបានការរិទ្ធិអានរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយនឹងបានចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយនឹងបានឆ្លងសេរ៉តបានលឿនដើម្បីឆ្ពោះទៅកាន់ឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអល់ឡោះវ៉ាក់បាអល់ឡោះវ៉ាក់បាអល់ឡោះវ៉ាក់បាឡាអ៊ីឡាហ៍អ៊ីឡាឡោះវ៉ាល់ឡោះវ៉ាក់បាអល់ឡោះវ៉ាក់បាវ៉ាលីឡាហ៍អ៊ីលហាំឌហ្វាម៉ាមាន់អ៊ូទីយ៉ាគីតាបូប៊ីយ៉ាមីនីហ្វាសូហ្វាយូហាសាប៊ូហ៊ីសាបៃយាស៊ីរ៉ាវ៉ាយ៉ាងកលបូអ៊ីឡាអាលីមាស្រូរ៉ាវ៉ាម៉ាមាន់អ៊ូទីយ៉ាគីតាបូវ៉ារ៉ាអ៊ូរីហ្វាសូហ្វាយាដូស៊ូប៊ូរ៉ាវ៉ាយ៉ាស្លាស៊ីរ៉ាបារកអល់ឡោះលីវ៉ាលាគុំហ្វីលកូរ៉ានអ៊ីលអ៊ូឌីមវ៉ាណាហ្វានីបៃយ៉ាគុំប៊ីម៉ាហ្វីហ៊من الآيات والذكر الحكيم وتقبل مني ومنكم تلاوته إنه هو السميع العليم أقول قولي هذا وأستغفر الله لي ولكم ولسائر المسلمين من كل ذنب فاستغفروه إنه هو الغفور الرحيم الله أكبر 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 لا إله إلا الله والله أكبر الله أكبر ولله الحمد الحمد لله حمدا كثيرا طيبا مباركا فيه كما يحب ربنا ويرضاه وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله صلى الله عليه وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد فيا عباد الله أوصيكم وإياي بتقوى الله فقد فاز المتقون وقرهم جملة غاشتي ربعان តាមសន្និដ្ឋានរបស់នប៊ីយើងមូហាំម៉ាត់ sallallahu alaihi wasallam នៅក្នុងខុតបាទី2នេះជាទូទៅគឺយើងត្រូវសូត្រសម្រាប់បងប្អូនស្ដាជាស្ត្រីដូច្នេះខ្ញុំសូមរំលឹកដល់បងប្អូនស្ត្រីទាំងអស់មីមីងបងស្រីកូនស្រីក្មួយស្រីទាំងអស់ត្រូវខ្លាចទៅចំពោះអល់ឡោះ subhanahu wa ta'ala ដោយការព្យាយាមអនុវត្តឲ្យបានជាប់ជួនបានច្បាប់ដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានដាក់បញ្ជាឲ្យនឹងត្រឹកទឹកឲ្យឆ្ងាយអំពីទង្វើទាំងឡាយណាដែលអល់ឡោះជាម្ចាស់បានហាមឃាត់ត្រូវព្យាយាមការពារខ្លួន
អំពីផ្លូវនរករបស់អល់ឡោះស៊ូបានាហូវតាឡាពីព្រោះមានតែខ្លួនបងប្អូនទាំងអស់ទេដែលអាចជួយខ្លួនឯងបានក្រុមគ្រួសារបងប្អូនកូនចៅគ្មាននរណាម្នាក់អាចជួយមីមីបានឡើយប្រសិនបើមីមីមិនបានប្រឹងប្រែងជួយខ្លួនឯងនៅក្នុងទុនយ៉ានោះទេអល់ឡោះស៊ូបានាហូវតាឡាបានមានបន្ទូលថាយោមយ្វិរុមរុមិនយោមយ្វិរុមរុមិនអខេវ៉ាអ៊ុមមីហ៊ីវ៉ាអាប៊ីវ៉ាសាហ៊ីបាទីហ៊ីវ៉ាបានីលីគុលលិមរ៊ីមមិនហ៊ុមយោមអ៊ីឌីនឆាណូយូនីមានន័យថាថ្ងៃដែលមនុស្សទាំងអស់រត់គេចពីបងប្អូនរបស់គេគេចអំពីម្ដាយគេចអំពីឪពុកគេចអំពីប្រពន្ធគេចអំពីកូនរាល់បុគ្គលទាំងអស់ក្នុងជំនាន់ពួកគេសត្វតែមានកិច្ចការរវល់រៀងៗខ្លួនពេលនោះម្នាក់ម្នាក់កិច្ចតែខ្លួនឯងតមួយគត់គឺមិនបាននឹកឃើញបងប្អូនកូនចៅនោះទេក៏ប៉ុន្តែអ្វីត្បិតតែពួកគេមិនអាចជួយដល់មីមីបាននៅក្នុងថ្ងៃគៀម៉ាត់ក៏ប៉ុន្តែមីមីអាចជួយខ្លួនឯងប្រឹងប្រែងការពារខ្លួនឯងអំពីព្រះមរុរបស់អំពីអល់ឡោះស៊ូបានាហូវតាឡាដោយការទាញយកផលប្រយោជន៍អំពីអ្នកដែលនៅជុំវិញខ្លួនរបស់មីមីនៅក្នុងទុនយ៉ានេះដោយការបំពេញកាតព្វកិច្ចឲ្យបានល្អចំពោះពួកគេដែលនៅជុំវិញខ្លួនរបស់មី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 បំពេញភារកិច្ចឲ្យបានល្អក្នុងនាមជាកូនស្រីដែលមានកតញ្ញូចំពោះឪពុកម្ដាយក្នុងនាមជាបងស្រីដែលមានចិត្តសន្តោសទៅចំពោះបងប្អូនក្នុងនាមជាបងស្រីដែលចេះគោរពបងបងក្នុងនាមជាប្រពន្ធដែលចេះគោរពនិងឲ្យតម្លៃទៅដល់ប្ដីក្នុងនាមជាម្ដាយតែមានព្រមវិហិតដល់កូនកូនរបស់យើងធ្វើជាគំរូដល់កូនកូននិងផ្ដល់ដំបូន្មានល្អៗនិងអប់រំកូនឲ្យបានល្អធ្វើដូច្នេះមីនឹងអាចការពារខ្លួនមីបានអំពីភ្លើងនរកដល់ឆេះសន្ទោសសន្តើនៅក្នុងថ្ងៃគៀម៉ាត់ហើយដូច្នេះសូមមីមីទាំងអស់ព្យាយាមធ្វើអាម៉ែលអ៊ីបាដាតធ្វើអំពើល្អឲ្យបានជោគជួនជាពិសេសគឺសាឡាតនៅថ្ងៃមួយយប់5ពេលដែលជារុកនទី2នៃរុកនអ៊ីស្លាមរបស់យើងហើយគួរធ្វើបន្ថែមនៅប្រការសាឡាតសុណាត់ផ្សេងៗទៀតដើម្បីបំពេញនៅកង្វះខាតនិងចន្លោះប្រហោងនៃកាតព្វកិច្ចមួយថ្ងៃមួយយប់5ពេលរបស់យើងបន្តមកទៀតមិនមែនត្រូវចេញសកាត់នៅទៅសម្បត្តិណាតែត្រូវចេញសកាត់ដូចជាលុយមាសប្រាក់និងទំនិញលក់ដូរផ្សេងផ្សេងសត្វពាហនៈនៅពេលដែលដល់កម្រិតតែត្រូវចេញនិងគម្រប់ខួបរបស់វាលើពីនោះទៅទៀតត្រូវបរិច្ចាគទានជាសតកោបន្ថែមដើម្បីបំពេញនៅកង្វះខាតដែលការចេញសកាត់របស់យើងដែលជាកាតព្វកិច្ចលើបងប្អូនទាំងអស់គ្នាហើយមិនមែនកុំភ្លេចផងដែរត្រូវបួសកាតព្វកិច្ចនៅក្នុងខែរ៉ាម៉ាឌនដែលជាកាតព្វកិច្ចអល់ឡោះជាម្ចាស់បានដាក់មកលើបងប្អូនមូស្លីមទាំងអស់ដែលដល់អាយុហើយមានសតិបញ្ញាគ្រប់គ្រាន់ហើយត្រូវបួសបន្ថែមនៅក្បួននៅសុណាត់ទាំងឡាយដែលមានសុណាត់ដែលមានអំពីសុណាត់របស់នប៊ីយើងមូហាំម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំដែលជាបួស6ថ្ងៃក្នុងខែសាវ៉ាលបួសអាស៊ូរ៉ាបួសថ្ងៃអារ៉ាហ្វាបួសថ្ងៃច័ន្ទនិងថ្ងៃបរោបួសថ្ងៃ13កើត14កើតនិង15កើតនៅរៀងរាល់ខែលក្ខនិងលក្ខហើយបងប្អូនទាំងអស់ត្រូវប្រកាន់ឲ្យបានជាប់ជួននៅអត្តសញ្ញាណជានៃឥស្លាមជាពិសេសទាក់ទងនឹងសម្លៀកបំពាក់ត្រូវបិទបាំងអោរ៉ាត់ឲ្យបានត្រឹមត្រូវមិនត្រូវបង្ហាញឲ្យគេឃើញនៅអោរ៉ាត់ជាដាច់ខាតមិនត្រូវបញ្ចេញសក់ឬក៏បង្ហាញដើមទ្រូងឬក៏កន្លែងណាផ្សេងដែលជាអោរ៉ាត់
ឲ្យអ្នកដតីមើលឃើញច្រាច់ខាតហើយត្រូវគិតឲ្យឆ្ងាយផងដែរអំពីសំលៀកបំពាក់អំពីសំលៀកបំពាក់ដែលអល់ឡោះស្វាងតាឡាបានហាមឃាត់សំលៀកបំពាក់ដែលនបីយើងមូហាន់ម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថាស្លៀកនៅសំលៀកបំពាក់ដូចជាមិនបានស្លៀកបើស្អីដោយសារតែសំលៀកបំពាក់នោះมันបានចិត្តអរ៉ាក់ឡោលើកលើខែត្រង់ឬក៏សំលៀកបំពាក់តែចិត្តក៏ប៉ុន្តែជាសំលៀកបំពាក់តែស្ដើងឬក៏រົບរៀងបង្ហាញនៅលក្ខណៈទាំងស្រុងតោតែมันបានស្លៀកសំលៀកបំពាក់យ៉ាងដូច្នោះដែរនៅពីយើងមូហាន់ម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថាក្រុមមួយនេះគឺជាក្រុមដែលត្រូវចូលនរោក្រុមដែលចូលនរោក្រុមដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាមិនឲ្យចូលឋានសួគ៌នោះឡើយបងប្អូនមូស្លីមទាំងអស់ទៅសាឡាវ៉ាត់និងសាឡាមលោកនប៊ីយើងមូហាន់ម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដោយដល់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានដាក់បញ្ជាប្រើនៅក្នុងគម្ពីរអាលកូរ៉ានថាអ៊ីនណាឡោហវមាឡាអ៊ីកាតូយុសលូនអាឡានប៊ីយ៉ាអៃយូហ៍ឡាឌីនអាមនូសលូអាឡៃហ៊ីវ៉ាសាឡីមូតស្លីមាاللهم صل على محمد وعلى آل محمد كما صليت على إبراهيم وعلى آل إبراهيم إنك حميد مجيد وبارك على محمد وعلى آل محمد كما باركت على إبراهيم وعلى آل إبراهيم إنك حميد مجيد اللهم اغفر للمسلمين والمسلمات والمؤمنين والمؤمنات الأحياء منهم والأموات اللهم اغفر لنا ذنوبنا ولوالدينا وارحمهم كما ربونا صغارا اللهم إنا عبيدك بنو عبيدك بنو إمائك نواصينا بيدك ماض فينا حكمك عدل فينا قضاءك نسألك بكل اسم هو لك سميت به نفسك أو علمته أحدا من خلقك أو أنزلته في كتابك أو استأثرت به في علم الغيب عندك أن تجعل القرآن ربيع قلوبنا ونور صدورنا وجلاء أحزاننا وذهاب همومنا وغمومنا ربنا اجعلنا مقيم الصلاة ومن ذريتنا ربنا وتقبل دعاء ربنا ظلمنا أنفسنا وإن لم تغفر لنا وترحمنا لنكونن من الخاسرين ربنا اغفر لنا ولإخواننا الذين سبقونا بالإيمان ولا تجعل في قلوبنا غلا للذين آمنوا ربنا إنك رؤوف رحيم ربنا لا تزغ قلوبنا بعد إذ هديتنا وهب لنا من لدنك رحمة إنك أنت الوهاب ربنا هب لنا من أزواجنا وذريتنا قرة أعين واجعلنا للمتقين إماما ربنا تقبل منا إنك أنت السميع العليم وتب علينا إنك أنت التواب الرحيم ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار إن الله يأمر بالعدل والإحسان وإيتاء ذي القربى وينهى عن الفحشاء والمنكر والبغي يعظكم لعلكم تذكرون ولذكر الله أكبر والله يعلم ما تصنعون تقبل الله منا ومنكم